ដល់គល់ស្ពានយើងយើងគិតបារម្ភថាយើងយើងដល់គល់ស្ពានចុះអ្នកចុះពីលើស្ពានមកមិនចឹងមែនទេ បាទ អត់អីទេយើងវាយសញ្ញោឆ្វេងមួយមកមិនមែនឡើងផ្លេតទេណាយើងឡើងប្រឆិតបន្តិចតិចទេហើយយើងមើលកញ្ចក់ខាងឆ្វេងឲ្យមានអីចុះមកហីអឺឡើងប្រឆិតបន្តិចតិចចឹងមកចូលចូលកន្លងកដាលនេះផ្លូវនេះមាន3កន្លងមែនទេ OK យើងឡើងបន្តិចបន្តិចចឹងមកចូលកន្លងកដាលនេះហើយ OK ហើយយើងនៅលើប្រាង្គហ្នឹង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 ចឹងហើយចឹងអាកំនួសដាច់ដាច់ហ្នឹងយើងអាចបដូរកន្លងបានណាឃើញឃើញកំនួសពណ៌សហ្នឹងឯង ហ្នឹងហើយអញ្ចឹងផ្លូវនេះមាន3កន្លងកន្លងស្ដាំសម្រាប់ម៉ូតូកន្លងកដាលហ្នឹងសម្រាប់យើងអ្នកបើកយឺតយឺតល្មមល្មមហើយទុកឲ្យកន្លងខាងឆ្វេងហ្នឹងឲ្យគេអ្នកវ៉ាយើងគេអ្នកបើកលឿនជាងយើងណា OK មើលឲ្យឆ្ងាយហើយឡានយើងបើកឲ្យស្របនឹងកន្លងហ្នឹងកុំឲ្យចេញកុំឲ្យឡានហ្នឹងជន់កំនោះណាបន្ថយល្បឿនបន្តិចកុំលឿនពេកឡានយើងនៅតែក្នុងកន្លងយើងបានហើយ អញ្ចឹងវាអត់មានបញ្ហាទេយើងនៅតែក្នុងកន្លងយើងហ្នឹងមកយើងមើលទៅមុខមានអីមានតោអីរៀបបត់រៀបអីយើងអង់លបឿនមកមែនទេកុំកុំកិច្ចចេញពីកន្លងខ្វិចខ្វិចណាកិច្ចចេញខ្លាចប៉ះគេពួកខ្សងខាងយើងសិតតាឡាននៃម៉ូតូគេអញ្ចឹងអូន OK ហ្នឹងហើយយើងយើងប្រចាំតែលើប្រាង្គបានហើយមានបញ្ហាយើងជន់ប្រាង្គតិចតិចមកវាអង់លបឿនហើយដាក់ជើងលើប្រាង្គវិញមកឃើញលម៉កគេនៅពីមុខគេ ហើយលបឿនតិចកុំលឿនពេកអញ្ចឹងអាចន្លោះដែលយើងបើកពីក្រោយគេហ្នឹងអាហ្នឹងគេហៅចន្លោះសុវត្ថិភាពយើងទុកចន្លោះហ្នឹងឲ្យបានគ្រប់គ្រាន់បើយើងទុកគៀកពេកខ្លាចលើម៉ូតូឬក៏លម៉កហ្នឹងគេចាប់ប្រាងបថុចញុចយើងយើងចាប់ប្រាងអត់តនេះណាយល់ទេអឺយើងទុកឲ្យឆ្ងាយអញ្ចឹងមក OK